្មៃត្រូវតែគុំត្រូវបងប្អូនកីឡាករប្រុសពុតគ្រប់ពេលហាមដាច់គុំវាគុំជេរហាមដាច់គុំវាគុំជេរទោះត្រូវចាញ់គេយើងត្រូវគុំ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 ត្រូវបងប្អូនគុំត្រូវគុំត្រូវគុំត្រូវបងប្អូនគុំត្រូវប្រាំងមនីឧត្តមកពុលអ្នកសុទ្ធមហាសំរុកចាន់វឌ្ឍនាការសាំងគេឈ្មោះឲ្យខេមរាឲ្យគេស្គាល់ថាជាខ្មែរឧត្តមឧត្តមឧត្តមជាខ្មែរឧត្តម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 ជាខ្មែរឧត្តមគឺទីចំទីហុងពេញកៅពេញសុវណ្ណលោកក្មេងលេងស្អាតអស្ចារ្យរស់សម្ងពលរដ្ឋមិនធម្មតាឌីសាឈិនឈិនស្រីរដ្ឋធារដ្ឋរស់គង់សម្រាប់ប្រោប្រាជ្ញាវីរោទីសុខសំណាងរាន់ដេចន្ទរឿងសេឡាធារីចន្ទាពីដោរ៉ាហិសុទ្ធតែអស្ចារ្យសម្រាប់ប្រយុទ្ធការពារខ្ញុំឆ្លាញ់អស្ចារ្យលើកចិត្តពីបោះផងជាយោជាយោជាយោបាល់ទៅកម្ពុជាជាយោជាយោជាយោបាល់ទៅកម្ពុជាយើងទាំងអស់គ្នាត្រូវតែចងចាំសាមគ្គីរឹងមាំតតាំងគុំអស់គុំឡើងយោជាយោជាយោជាយោបាល់ទៅកម្ពុជាជាយោជាយោជាយោបាល់ទៅកម្ពុជាបងប្អូនគ្រប់គ្នាត្រូវតែស្រឡាញ់ប្រពុតតែងតែឈ្នះចាញ់យើងត្រូវស្រឡាញ់ជាតិយើងត្រូវតែគប់ត្រូវបងប្អូនកីឡាករប្រុសគួតគ្រប់ពេលហាមដាច់គុំវាគុំជេរហាមដាច់គុំវាគុំជេរទោះត្រូវចាញ់គេយើងត្រូវគាំទ្រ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 បងប្អូនគាំទ្រគាំទ្រគាំទ្របងប្អូនគាំទ្រប្រាំងមនីឧត្តមកពុលអ្នកសុទ្ធមហាសំរុកចាន់វឌ្ឍនាការសាំងគេឈ្មោះឲ្យខេមរាឲ្យគេស្គាល់ថាជាខ្មែរឧត្តមឧត្តមឧត្តមជាខ្មែរឧត្តមទីចំទីហុងពេញកៅពេញសុវណ្ណលោកក្មេងលេងស្អាតអស្ចារ្យរស់សម្ពើពលរដ្ឋមិនធម្មតាឌីសាឈិនឈិនស្រីរដ្ឋធារដ្ឋរស់គង់សម្រាប់ប្រោប្រាជ្ញាវីរោទីសុខសំណាងរាន់ដេចន្ទរឿងសេឡាធារីចន្ទាពីដោរ៉ាហិសុទ្ធតែអស្ចារ្យសម្រាប់ប្រយុទ្ធការពារខ្ញុំឆ្លាញ់អស្ចារ្យលើកចិត្តពីបោះផងជាយោជាយោជាយោបាល់ទៅកម្ពុជាជាយោជាយោជាយោបាល់ទៅកម្ពុជាយើងទាំងអស់គ្នាត្រូវតែចងចាំសាមគ្គីរឹងមាំតតាំងគុំអស់គុំឡើងធ្លាក់ចូលជាយោជាយោជាយោបាល់ទៅកម្ពុជាជាយោជាយោជាយោបាល់ទៅកម្ពុជាបងប្អូនគ្រប់គ្នាត្រូវតែស្រឡាញ់ប្រពុតតែងតែឈ្នះចាញ់យើងត្រូវស្រឡាញ់ជាតិយើង